ហើយបងនាំគ្នារត់ត្រីបងប្អូនគេដើមមិញឥឡូវយើងដើរដែរម្បាក់ដែរបងប្អូនគេក៏រយើងក៏រអញ្ចឹងបាក់ផ្សងព្រេងចាំបញ្ចូលរូបអស់ទៅកដៅវាបងប្អូនចាំបញ្ចូលរូបអស់មកបាទតែគេតាមគេកំពុងរត់ត្រីមិញមិញនឹងបងប្អូនថ្មីថ្មីមិញដែរហ្នឹងបើសិនជាវាពួកគេរត់យើងរត់មកអត់ឲ្យបានអញ្ចឹងណាបាទតែបើចុះទៅសន្លប់ចូលរូងអស់បាទគាត់កំពុងដែរកំពុងលួបងប្អូនបាទកំពុងលួរត់ត្រីបាននេះបងប្អូនទឹកជ្រៅជ្រៅបាទបងថ្លាញ់ខ្ញុំក៏រត់ត្រីត្រីបាទតរត់ត្រីបងប្អូនបាទឈរនោះក៏រត់ទឹកវាជ្រៅពេកបងប្អូនបាទរត់ត្រីវាកប់បាអាគេខានក៏រអដែរនេះបាទនេះក៏គេរអដែរបងនោះអូនចាំនោះបាទឃើញព្រៃភ្នំស្អាតចេះថតទៅបងប្អូនណាំនាមរកបន្លែហូបផងបន្លែព្រៃគេហៅថាបន្លែកាត្រាមានស្បៃទឹកមានអីចឹងទៅបាទរត់ត្រីហូបផងចឹងទៅប្រនៅកន្លែងផ្ទះអញ្ចឹងណាបន្លាយភ្នំអញ្ចឹងយើងក៏ដើររត់ត្រីអញ្ចឹងទៅបាទបាទថ្ងៃនេះនំគ្នាដើរលេងរត់ត្រីថ្មងបងប្អូនហើយបាទព្រៃភ្នំបាទត្រីមើលបងប្អូននៅបងឆក់អញ្ចឹងណានំគ្នារត់ត្រីបងប្អូនណាព្រៃភ្នំចម្រោះត្រីវាច្រើនបងប្អូនតែយើងចាប់វាមិនបានចាប់អត់បានណាបងប្អូនគឺទឹកវាឆើនអញ្ចឹងណាបាទរកបន្លែខ្លាំងរកកត្រាំងផងអញ្ចឹងទៅបាទទឹកច្រើច្រើបងប្អូនអើយណាទៅក៏រត់ត្រីបងប្អូននំធំជាតិផ្លែភ្ញៀវនៅទីនេះមានផ្លែផ្កោផ្លែភ្ញៀវផ្លែសេមន់តែបងប្អូនបាទមានណាដើររត់ត្រីបងប្អូនដើររត់ត្រីក៏ររត់បន្លែក៏ររ៉ាបាទបាទអស់ហើយបងប្អូននេះគេររដែរយើងក៏ររគេក៏ររបាទគេក្រយើងក្រត្រៃលោកក្របងប្អូនក៏មិនឆានណាបងប្អូនគេក្រណាស់បាទត្រៃសម្បូរណាស់ក្របងប្អូនក្រមិនតែឡងឡងនេះយើងក្រអស់ហើយក្រអស់លឹងឡងបងប្អូនលោកមានទូសັບដៃថតបងមកបាទថតក៏រត់ត្រូវរត់ប្លែក
บายจัดกรรมการกรรมอตุสับทอดมาច្រៅបបោឃើញទឹកច្រៅឯអានឹងខែប្រាំងដែលដាច់តែរីងណាខែចែទៅណាបើចូលខែវសាផងលិចក្បាលចោតកើតទេរត់ត្រែអត់កើតទេបងប្អូនទឹកច្រៅពេកបាទទឹកច្រៅពេកយើងពិបាករត់ត្រៃបងប្អូនបាទពិបាករត់ត្រៃទឹកច្រៅពេកអញ្ចឹងបាទរៀងក្រអត់ត្រៃទីបងប្អូនអើយចឹងស្ងាត់ពេកណាដូចក្រមិនដូចសបោមកដល់លើរស្ងាត់បងប្អូនគេរត់ច្រើនអញ្ចឹងណាមកគេរត់ច្រើនរស់ស្ងាត់ពេកគេរត់ច្រើនគ្នាដែរពេកចឹងពិបាកអូនោះឆក់នោះទៅវិញទៅវិញទៅដែរឆក់តាំងលែងគាត់ទៅទៅផ្សងទៅក្លបបានទៀតបើអូនអត់មកហងជ្រាបមកដល់លើរឿងស្ងាត់តិចបងប្អូនណានោះសុបាយចាប់អស់មិញពីក្រមវិញ